ខារ៉ាអូខេកម្ពុជារដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយរាភៀទូបងកំពុងផុបខែនកំពុងបំផុតនៅប្រទេសកម្ពុជាផុបភ្លៀមសបាយភ្លៀមបេបស៊ីពេញចិត្តនឹងជីវិតអ្នកគ្រប់វិនាទីអង្គរពូរ៉ូទឹកពិសាជាទីទុកចិត្តសម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នកឥឡូវនេះដល់ពេលបោះឆ្នោតណាដល់ពេលបោះឆ្នោតហើយអូមចាយដាក់មុខបន្តិចមកបងឲ្យរត់ញាក់តិចមកតាមមុខបន្តិចមកបាច់ខ្លាំងណាស់មកអរគុណដល់នេះសូមចុចបាក់ជូនទី1គូទី2ឡើងមកកាន់វេទិកាអូខេឥឡូវនេះរូបរាងវណ្ណាហើយនឹងសេរីរត់មួយណាដែលអាចបន្តទៅវគ្គបាច់ព្រាត់នៅសប្តាហ៍ក្រោយអូខេណាចាប់ដៃគ្នាមួយចាប់ដៃគ្នាអូតំងអរេចាប់ដៃស្វាគមន៍ចាប់ដៃចូលមកទៀងដៃគ្នាទៅចូលទេនោះយកខ្ញុំទៅណាអូយពីរនាក់ទៅថ្ងៃហើយអរេចាប់ដៃពីរចាប់ដៃពីរចាប់ដៃពីរហាដៃពីរចាប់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 អីហើយខាងនេះឃើញគេចាប់ចូលទៅចឹងហោះទៅចូលអីបាទតែដៃឡើងមួយព្រៃបន្ទរទេសជនឥឡូវជាជិនចូលដល់ពេលប្លេកក្នុងការបោះឆ្នោតបាទសម្រាប់គូទី2បើសិនជាបងប្អូនពេញចិត្តបេក្ខជនសំសាសវណ្ណាសូមបោះឆ្នោតទៅកាន់លេខ1បើសិនជាពេញចិត្តបេក្ខនារីបោះឆ្នោតទៅកាន់លេខ2ពេលប្លេកក្នុងការបោះឆ្នោតសូមចាប់ដៃពីវគ្គមុនជើងខ្លាំង2រូបបានបញ្ចេញសមត្ថភាពលេងងារសាផ្សេងពីគ្នាហើយពួកគេបានធ្វើឲ្យទស្សនិកជនពេញចិត្តយ៉ាងខ្លាំងហើយទស្សនិកជនក៏បានបោះឆ្នោតគាំទ្រពួកគេរួចហើយផងដែរទស្សនាលទ្ធផលរបស់សោមសាំងសវណ្ណានិងសៀងសេរីរតនៅក្នុងពេលនេះវគ្គនេះគឺជាវគ្គប្រកាសលទ្ធផលសម្រាប់គូទី2បន្តទៀតហើយវិញស្រីរតនិងសោមសាំងសវណ្ណាក្នុងចំណោមអ្នកទាំងពីរនឹងមានម្នាក់អាចទៅកាន់វគ្គ Final ផ្ដាច់ព្រាត់ដើម្បីដណ្ដើមនៅទឹកប្រាក់រហូតដល់ទៅ20,000ដុល្លារដូច្នេះមុននឹងធ្វើការប្រកាសលទ្ធផលយើងខ្ញុំក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភធំដោយស្រាបៀរទូបកប៉ពលៀមសបាយភ្លៀមសូមអរគុណដល់ Pepsi សូមថ្លែងអំណរគុណដល់ទឹកពិសាអង្គរពូរ៉ូសូមឲ្យសាខារីយកលទ្ធផលមកកាន់វេទិកាអរគុណសូមតបុយលេខ1លេខ2 1 2 2 1 2 1 2អ្នកដែលឈ្នះបានទៅលើបេក្ខជនបានទៅលើបេក្ខជនលេខ1ទី2នៅក្នុងយកនេះអ្នកឈ្នះគឺសោមសៅសុវណ្ណាហើយនៅសល់មួយគូទៀតដែលត្រូវបង្ហាញខ្លួនជាបន្តអូយសុវណ្ណាតើអ្នកបាច់ព្រាត់សម្រាប់អូយណាអូយសៃរត់មកហើយត្រូវបានគេឆក់មែនទេកុំឲ្យត្រូវឈ្នះមកពីធ្វើបាក់រូងដល់ហើយសៃរត់មិនឲ្យជូនពរទៅកាត់បងប្អូនយើងសូមជួយអឺខ្ញុំសូមអរគុណដល់បងប្អូនទស្សនិកជនដែលបានមកចូលរួមទស្សនាហើយនិងអរគុណដល់ស្ថានីយ៍ទូរទស្សន៍ហុកមេដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបានមកចូលលេងក្នុងកម្មវិធី Killer Karaoke រកាទី2ខ្ញុំអស់ញួយដល់ញាក់ញៀងអស់ញៀមកឲ្យខ្ញុំញួយញួយក្នុងកម្មវិធីសបាយនេះនេះមិនទេខ្ញុំអត់ញាញ់អត់នួនបងអូនបាទអរគុណណាអរគុណជ័យលេងណាសិរត់ដល់បាត់ជ័យបងបាទសបាយសបាយនៅឈឺមែនអូនតាបងអូខេអត់អីបាទប៉ុន្តែសម្រាប់បណ្ណាត្រៀមលក្ខណៈណាហាត់ឲ្យបានបាទដើម្បីដណ្ដើមយកទឹកប្រាក់រហូតដល់20,000 ដុល្លារបាទសម្រាប់ហើយសវណ្ណាតោះអរគុណច្រើនសម្រាប់សិនអរគុណសម្រាប់ជូនពរសុខសบายណាអរគុណអរគុណបាទតោះសុខសบายខ្លាំងខ្លាទាំងអស់គ្នាមួយ Killer Karaoke Cambodia រដូវកាលទី2
ឧបធម្មបដាច់មុខដោយប្រាភៀទូបងកំពុងផុបខែនកំពុងបផុតនៅប្រទេសកម្ពុជាផុបភ្លៀមសប្បាយភ្លៀមបេបស៊ីពេញចិត្តនឹងជីវិតអ្នកគ្រប់វិនាទីអង្គរពូរ៉ូទឹកពិសាជាទីទុកចិត្តសម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នក